ជាសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំរំប្រិយមិត្តមកជួបអ្នកតបព័ត៌មានមួយមានចំណងជើងថាបទរួមគ្នាលើកដំបូងរបស់លោកខេមរៈសេរីមុននិងអ្នកនាងពេជ្រសុភាចេញ MV ហើយមិនត្រឹមតែពីរោះនោះទេរីឯសាច់រឿងកាន់តែកំសត់តែមុននឹងចូលដល់អត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតបទចម្រៀងប្រពន្ធបងមិនល្អមែនទេដែលជាការបកស្រាយរួមគ្នារវាងលោកខេមរៈសេរីមុននិងអ្នកនាងពេជ្រសុភាបានចេញវីដេអូច្រៀង MV ផ្លូវការហើយមុននេះបន្តិចនេះអាចចាត់ទុកជាលើកទី1ហើយដែលលោកខេមរៈសេរីមុនចាប់ដៃគូគ្នាច្រៀងឆ្លងឆ្លើយជាមួយអ្នកនាងពេជ្រសុភាចាប់តាំងពីឈានចូលក្នុងផលិតកម្មរស្មីហងមាសដោយពេលកន្លងទៅអ្នកគាំទ្រនិងទស្សនិកជនធ្លាប់ឃើញរួចមកហើយលោកធ្លាប់បានចាប់ដៃគូគ្នាច្រៀងនិងសម្ដែងរួមគ្នាជាមួយដៃគូចាស់អប់សុគន្ធកញ្ញាតាមរយៈបតស្ទឹងត្រែងបងអើយនិងបតអស់សិទ្ធថែតែនៅបារម្ភជាដើមជារឿងថ្មីមួយទៀតដែលតារាចម្រៀងជើងចាស់បតពិសោតក្រាស់ក្រែលល្បីល្បាញទាំងពីបានស្នាក់សាងស្នាដៃថ្មីមួយដោយចាប់ដៃគូច្រៀងជាលើកដំបូងដែលធ្វើឲ្យគេជឿជាក់ថានឹងធ្វើឲ្យអ្នកគាំទ្រមានអារម្មណ៍ប្លែកជាមួយនឹងបទចម្រៀងថ្មីដែលសម្រិតសម្រាំងសម្រាប់តារាចម្រៀងទាំងពីរមិនត្រឹមតែប៉ុណ្ណោះការច្រៀងជាលើកដំបូងរបស់អ្នកទាំងពីរស្ដាប់ទៅពិតជាពីរោះស៊ីចង្វាក់គ្នាគួរឲ្យសរសើរជាមួយនឹងបទភ្លេងថ្មីអត្ថន័យរួមជាមួយការសម្ដែងដ៏ប៉ិនប្រសប់ដែលនិយាយពីជីវិតប្តីប្រពន្ធធ្វើឲ្យចាក់ដោតអារម្មណ៍អ្នកទស្សនាគ្រប់គ្រប់គ្នាតែម្ដងចាអត្ថបទព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតពីអ្នកនាងពេជ្រសុភានិងលោកខេមរៈសេរីមុនយ៉ាងណានោះសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា